và phone là này cho nên cứ chi mà xin CNC màสลักบ่យើងហើយតែនេះតម្លើងអត់ត full ទេនៅ cover នៅអីទៀតតែខ្ញុំចង់បង្ហាញពីការប្រើប្រាស់បន្តិចព្រោះឥឡូវយើងកំពុងរៀបចំឈូសបាតរបស់វាអញ្ចឹងអានេះគឺ file ជាមួយនឹងការឈូសបាត4ទឹក1.2 ម៉ែត្រអញ្ចឹងក្តារនេះវា1.2 ម៉ែត្រគត់អញ្ចឹងយើងឈូសបាតដូចអញ្ចឹងតែមេបានក្រុមស្មើសិនអញ្ចឹងបន្ទាប់ពីយើង copy file ចូល flash ហើយគឺយើងយកមកដោតនៅលើនេះហើយឥឡូវនេះគឺម៉ាស៊ីនពងតែបើក motor run ហើយចឹងយើងដោត flash ចូលទៅក្នុង controller យើងមកចឹងការប្រើប្រាស់នេះគឺយើង set up ជាមួយនឹងទីតាំង0ហើយចឹងយើងគ្រាន់តែយក file ចឹង file គឺខ្ញុំ save តែ T4 ឬក៏ T4 ចឹង file របស់យើងបានយកហើយជាមួយនឹង speed ដំបូង100ចឹង speed 100នេះគឺយើង default 100យកតែម្ដងចឹងឥឡូវយើងចុច run ដោយសារតែល្បឿនយើងដាក់ឲ្យវា run ហើយអញ្ចឹងយើងចុច start តែម្ដងបោះនេះទៅអញ្ចឹងប្រភេទដែលខ្ញុំឈូសនេះគឺ raster យើងចាំមើលថាវាឈូសរបៀបម៉េចបងប្អូនគ្នាទៅហើយរត់ស្ងាត់កំណែតម្រង់ព្រាមចូល2026ម៉ាស៊ីនរត់ស្ងាត់ជាងមុនខ្លាំងអញ្ចឹងចាំមើលវាចូលទៅស៊ីនេះខ្ញុំឲ្យស៊ីតែ1លីទេល្បឿនដំណើរការ 100% ល្បឿនកាត់4ស៊ីមិនរត់យឺតទេអត់ឲ្យរត់លឿនទេខ្លារបស់យើងស៊ីស្អាតអូកន្លែងនេះខ្ញុំដាក់ស្ទើរបន្តិចចឹងយើងត្រូវការទៅឆែកជាមួយនឹង file របស់យើងឡើងវិញស្ទើរបន្តិចហើយយើង stop វាសិនយើងចុចឡើងឈប់ពីពុះហើយយើងចុចឡើងសិនមកអក្សរយើងអញ្ចឹងយើងចុចឲ្យវា go to 0 shift go to 0ហើយ home អស់ទាំងអស់មក0ទាំងអស់អញ្ចឹងនេះទៅកន្លែង0ដំបូងអញ្ចឹងយើងធ្វើការកែ file របស់យើងនៅក្នុង Aspire អញ្ចឹង Aspire គឺ